ប៉ុន្តែនេះវត្តវេលវ័ននេះបាទប្រៀបដូចជានន្ទវនរសៀននាឋានតាវតាវតឹងអញ្ចឹងស្អាតល្មមល្មមឬស្អាតខ្លាំងញោមស្អាតខ្លាំងណាបាទបើសិនជាញោមថាអូមិនបានទៅឃើញនន្ទវនរសៀនក្នុងឋានតាវតឹងពេលនោះបើសិនជាញោមបានមកឃើញវត្តវេលវ័នណានិយាយពីពេលនោះណាមិនមែនឥឡូវនេះទេណាបាទឥឡូវវា2000ឆ្នាំហើយវាមិនមែនដូចពីមុនទេវាប្រែប្រួលប៉ុន្តែនិយាយពីពេលនោះអូបានដឹងទៅអូយមើលនន្ទវនរសៀនក្នុងទេវលោកចោះឯងណាមើល ប្រៀបនឹងវេលវ័ននឹងដូចជានន្ទវនទេវលោកល្អល្អះអស្ចារ្យណាស់ញោមជាវត្តដែលល្អល្អះស្អាតកើតឡើងដោយបុណ្យស្ដេចនិងបុណ្យរបស់ប្រពន្ធហើយដល់ទៅពេលព្រះរាមាវិភាកយាងចូលមកក្នុងក្រុមកម្មការរតនារបស់ព្រះរាជាក៏ព្រះអង្គបាទសម្លឹងមើលឃើញវត្តណាវេលវ័នឧសៀនវេលវ័នហ្នឹងណាព្រះរាជាសម្លឹងឃើញដើម្បីថ្វាយព្រះរាមាវិភាក កាលមុនព្រះអង្គអត់ទាន់អនុញ្ញាតទេតែព្រះអង្គអត់ទាន់អនុញ្ញាតទីគុសង្ឃទទួលអត់បានទេណាញោមទទួលអារាមដល់ពេលព្រះអង្គអនុញ្ញាតបានទទួលបានព្រះអង្គអនុញ្ញាតថានុជានាមិភិកវេអារាមាំងមនាតិកុទាំងឡាយតថាគតអនុញ្ញាតអាអារាមហ្នឹងហើយអញ្ចឹងបានហ្នឹងហើយព្រះរាជានឹងថ្វាយព្រះរាមាវិភាកថ្វាយព្រះអង្គមានពាក្យថ្វាយដែរណាខ្ញុំអត់បានរំលឹកមើលបាទៀនបល័យដែរ សៀនណាំងវេលុវេណាំងអីហ្នឹងក្លឹបនឹមញាតិញោមវេអីពេលវេលាដែរមកមុនមុនហ្នឹងបាទហើយដល់ពេលវេហើយយកអាក្លោកមាសហ្នឹងយកមកជ្រោយទឹកលើប្រហោះរបស់ប្រពន្ធហ្នឹងញោមបាទវេហើយជ្រោយទៅក៏ក្រើកផែនដីមកញោមកឹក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 បាទបានអត្ថកថាលោកបញ្យល់ថាទីសេនាសនៈក្នុងទីណាណាណាក្នុងចម្ពូទ្វីបណាដែលប្រពុតទ្រង់ទទួលហើយក៏ក្រើកផែនដីហ្នឹងអត់មានទេមានតែវត្តវេលវ័ននេះមួយគត់អស្ចារ្យញោមបាទជានិមិត្តសញ្ញាប្រាប់ថាព្រះពុទ្ធសាសនាគឺថាចាក់ឫសតាំងមមនៅក្នុងដែនមគ្គភៈណាក្នុងវត្តវេលវ័នហ្នឹងគឺជាមជ្ឈមណ្ឌលព្រះពុទ្ធសាសនានឹងឲ្យញាតិញោមនឹកជ្រះថ្លាជាចំណុចចំណុចខ្ញុំអត់និយាយច្រើនបន្តបន្តវែងឆ្ងាយទេនិយាយជាកលឹះកលឹះទេចំណុចចំណុចពូពូចំណងចំណងយើងណាអនិយាយអំពីរឿងបឋមបឋមមានរឿងស្អីខ្លះដែលជាបឋមបឋមតាកតងនឹងដែនមគ្គភៈហ្នឹងញាតិញោមបាទជួយរាប់ខ្ញុំបាទទី1គឺបឋមនៃការទទួលព្រះសទ្ធយើងចេញសាងព្រះព្រះភ្នោះបាទទី1ទី2គឺជាបឋមនៃការទទួលព្រះពុទ្ធត្រាស់ត្រាស់ដឹងទី3គឺជាបឋមនៃការយាងចូលកាន់ក្រុងរាជក្រឹសរបស់ព្រះព្រះពុទ្ធទី4គឺជាបឋមនៃព្រះរាជាបានសម្រេចមគ្គមគ្គផលហើយញាតិញោមមើលព្រះពុទ្ធត្រាស់ដឹងឲ្យគង់ចាំព្រះភាសានៅពរាណសីមកភាសាឲ្យកិនមានស្ដេចណាបានមគ្គផលនៅនៅទេហើយអ្នកណាមុនគេប្របាទពឹមវិសាបាទដល់ពេលទី5គឺបឋមវត្តវេលវ័នព្រះរាជាស្ដាប់ធម៌បានមគ្គផលមិនថ្វាយវត្តវេលវ័នមិនអញ្ចឹងណាញោមបាទទី6គឺបឋមនៃបុណ្យតកណានុបទានប្រមាណបឋមហើយ6បឋមហើយបាទទី7គឺជាបឋមនៃការទទួលអគ្គសាវកទាំងពីរណាណាគេព្រះសិរីបុត្រនិងព្រះមុខមុគលានចាស់សួរថាមានទ្រព្យប្រមាណក៏ណាណារំលឹកថាយ៉ាងម៉េចមិនឃើញដែរប៉ុន្តែនិយាយពីរឿងទ្រព្យរបស់ម៉ែព្រះសិរីបុត្រមាន560កោដអញ្ចឹងកូនមាន7បើសិនជាចែកទៅម្នាក់បាន80 10កោដគាត់នេះមានម្ដងហើយងាយណាមានបានដូចណាអ្នកអ្នកបច្ចុប្បន្ននេះថាអ្នកមានលេខ1លេខ2ស្អីនេះតែថាមកបានដូចអានោះកោដដុល្លារលានដុល្លារទេណាប៉ុន្តែនេះកោដមាសហ่ะបាទញោមមាសហ่ะអើមាសហ่ะបាទហើយញាតិញោមចែកទៅបាទ560ចែកនឹង7អញ្ចឹងបានម្នាក់80 10កោដហើយបងប្អូនព្រះសិរីបុត្រមាន5 7នាក់ព្រះសិរីបុត្ររេវតៈចន្ទៈឧបសេនៈចាឡាសីលុបចាឡាឧបចាឡាមាន5 7បានជាព្រះអរហន្តទាំងអស់បាទអេនាងសារីព្រាមណីនឹងបានពោះល្អយ៉ាងបាទដាក់ព្រះអរហន្តបាន17ណាខ្លួនឯងនំមិឆាទិដ្ឋិតែមុនព្រះសិរីបុត្របរិនិព្វានបានប្រប្រុសសម្ដែងធម៌ឲ្យបានសម្រេចសោត សោតាបាទបានប្រមាណបឋមហើយបាន7ហើយបាទដល់ពេលទី8គឺបឋមនៃការទទួលអគ្គសាវកស្ដាំអគ្គសាវិកាស្ដាំណាគេញញោមរនឹកណាឆ្លើយអត់ទេព្រះសិរីបត់រួចមិញអគ្គសាវក2មិញ។